សូមស្វាគមន៍បងប្អូនបងប្អូនទាំងគ្នាបាទចូលមកកាន Channel បាទកែជាប្រយុទ្ធបាទអញ្ចឹងឥឡូវនេះខ្ញុំមានរូបមន្តថ្មីមួយទៀតដែរបាទសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាដែលគាត់អាចស្មាត់ភាពលើភេទបាទរួមភេទទៅបានជួយហ្នឹងបាទរួមភេទបាទមានទឹកតិចតិចអញ្ចឹងណាពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំសូមណែនាំមកគាត់បាទពិសានៅរូបមន្តមួយនេះបាទអញ្ចឹងរូបមន្តនេះបាទជារូបមន្តបាទតាមបែបធម្មជាតិរបស់ខ្មែរយើងអញ្ចឹងបាទរូបមន្តរួមមានបាទទី1យើងត្រូវមានក្រូចឆ្មាបាទទី2គឺត្រសក់បាទត្រសក់មួយផ្លែឬក៏ពីរផ្លែក៏បានដែរណាពុកម៉ែបងប្អូនបាទបាទអញ្ចឹងឥឡូវយើងទៅទស្សនាពីបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងឥឡូវពីវាធ្វើគឺយើងត្រូវចិតបាទត្រសក់មួយផ្លែមកបាទអញ្ចឹងហើយយើងត្រូវមានបន្ទប់កោផងបាទឥឡូវយើងចាប់ផ្ដើមកោបាទត្រសក់ទៅបាទអានេះគឺជាត្រសក់ដែលខ្ញុំបានកោសវារួចរាល់បាទខ្ញុំកោសវាពីរផ្លែអញ្ចឹងឥឡូវពុកម៉ែបងប្អូនទាំងគ្នាបាទយើងអាចចាប់ផ្ដើមបាទត្រង់យកទៅទឹកវាទេបាទបាទយើងចាក់អស់មកអញ្ចឹងយើងចកតមានតិចទៅបាទអញ្ចឹងទៅសក់ពីផ្លែខ្ញុំទទួលបានទឹកវាចិត្តបានកន្លះកែវដែរបាទអញ្ចឹងឥឡូវយើងចិតកោឆ្មាដាក់មកបាទយើងច្បាច់កោឆ្មាមួយចំណិតទៅបាទអញ្ចឹងឥឡូវបន្ទាប់ពីយើងបានច្បាច់កោឆ្មារួចហើយបាទយើងកូនតិចសិនមកបន្ទាប់ពីយើងបាទកូនរួចហើយគឺយើងអាចពិសាបានហើយនៅពុកម៉ែបងប្អូនទាំងគ្នាបាទយើងពិសាមុនពេលចូលគេងបាទរយៈពេលបាទ20នាទីទៅ30នាទីបាទខ្ញុំយើងរួមភេទបាទយើងពិសាជារត់បាទយើងពិសាជារៀងរាល់ថ្ងៃណាពុកម៉ែបងប្អូនទាំងគ្នាបាទយើងពិសាកុំខានបាទយើងបាទកម្លាំងភេទរបស់យើងបាទនឹងអាការឡើង 100% ទាំងម្ដងបាទអញ្ចឹងសម្រាប់រូបមន្តរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំម្ដងមួយផងបាទដើម្បីទទួលបាននៅវីដេអូបាទតាក់ទងជាមួយនឹងរូបមន្តភេទជាបន្តបន្ទាប់ទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា